បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងបានមកហូបថ្មីគឺជៀនជួនបាទជៀនជួនត្រីបាទនឹងក្បាលវីដេអូបើក្បាលវីដេអូហ្នឹងគឺឆ្ងាញ់តែម្ដងបាទនេះគឺវិធីជៀនជួនត្រីបាទនេះគឺយើងជៀនវាហើយប៉ុន្តែខ្ញុំនឹងបង្ហាញបងប្អូនអំពីវិធីសាស្ត្រក្នុងការជៀនជួនត្រីបាទយើងគឺមានត្រីមួយបាទសៀងខ្ទឹមសខ្ញីម្ទេសប៊ីចេងស្ករបាទអំបិលយើងបាច់ដាក់ទេបាទអានេះជ្រុញបាទចាប់ផ្ដើមធ្វើទាំងអស់គ្នាបងប្អូនបាទហើយយើងហាន់ខ្ញីជាបន្ទះល្អិតៗមកបាទញ៉ាំបន្ទះល្អិតៗស្ដើងមកងាយស្រួលសម្រាប់យើងជៀនតើមកយើងជៀនត្រីដាក់ខ្លាញ់ដាក់ខ្ទះមកយើងជៀនត្រីបាទជៀនត្រីឲ្យស្រួយបាទជៀនត្រីឲ្យស្រួយឲ្យឆ្អិនមកបាទបន្តមកទៀតយើងត្រឡប់វាបាទឥឡូវនេះត្រីយើងជៀនឆ្អិនហើយបាទយើងចូលដាក់ចានម្លែកមកបាទចូលដាក់ចានម្លែកមកបាទយើងទុកសិនតើមកយើងជៀនខ្ញីម្ដងបាទប្រើខ្លាញ់ដែលឡើងបានណាអត់អីទេបាទបងប្អូនបាទយើងជៀនត្រឡប់ខ្លាញ់ខ្ញីចុះឡើងឲ្យវាក្រៀមបាទតែពីក្រៀមឈ្ងុយឡើងឈ្ងុយខ្ញីយើងជៀនវាត្រឡប់ឡើងធ្វើម៉េចឲ្យវាក្រៀមហើយល្មមអាចយើងយកទៅឆាឬទៅជៀនត្រឡប់ជាមួយនឹងត្រីដែលយើងជៀនបានណាបងប្អូនបាទខ្ញីគឺយើងជៀនយ៉ាងហ្នឹងតែមកយើងបំពងខ្ទឹមប្រើខ្លាញ់តែមួយនេះសមใจខ្លាញ់បាទបន្តមកទៀតយើងបំពងខ្ទឹមឲ្យឡើងឈ្ងុយមកបាទខ្ទឹមយើងគឺយើងច្រាំល្អិតហើយយើងបំពងវាមកបាទកុំដាក់ប្រឹងភ្លើងខ្លាំងប្រើភ្លើងមកមកនេះបាទបន្ទាប់យើងដាក់សៀងចូលមកបាទនេះប្រមាណទៅបងប្អូនសៀងនឹងសៀងប្រៃក៏បានសៀងប៉ែមិនបានសម្រាប់បងប្អូនចូលចិត្តបាទយើងដាក់ប៊ីចេងបាទដាក់ប៊ីចេងមកល្មមបងប្អូនភាសាប៊ីចេងទេមិនបាច់ដាក់ប៊ីចេងទេបាទដាក់ស្ករបន្តិចបាទថាចូលចិត្តបាទមិនណាបើសៀងវាប្រៃដាក់ស្ករនេះសៀងខ្ញុំប្រៃសៀងប្រៃបាទខ្ញុំដាក់ស្កររៀងច្រើនបន្តិចដើម្បីកុំឲ្យវាពេលយើងជៀនត្រឡប់ជាមួយត្រីទៅវាពិបាកវាប្រៃរសជាតិវាអត់ល្មមបងប្អូនហើយយើងកូរត្រឡប់បោកបាល់ជុំគ្នាមកបាទរួចហើយយើងក៏យកត្រីមកដាក់បាទដោយសារគ្រឿងយើងច្បល់យើងផ្លុកមកទៅល្មមហើយយើងយកត្រីមកដាក់ជៀនត្រឡប់ចូលគ្នាតែម្ដងបងប្អូនបើយើងចូលដាក់លើវាតែម្ដងមកឲ្យវាចូលជាតិជាមួយគ្រឿងសៀងនិងខ្ញីយើងដែលយើងបានដាក់គ្រឿងដាក់អុយល្មមឆ្ងាញ់ហើយបាទហើយយើងត្រឡប់វាឲ្យចូលជាតិតែម្ដងមកអានរៀងខាស់ទឹកបន្តិចព្រោះខ្ញុំអត់សូវចូលចិត្តទឹកខ្លាចវារីកសាច់ត្រីដែរយើងដាក់រៀងក្រៀមបន្តិចបាទឃើញថាឆ្អិនល្មមហើយយើងក៏ចាប់ផ្ដើមដាក់ចូលដាក់ចានមកបងប្អូនបាទកណងបងប្អូនឬយកស្លឹកខ្ទឹមរោយមកវាក្លិនក៏អូបបាទពួកយើងរោយស្លឹកខ្ទឹមរួចហើយបាទខ្ញុំចាប់ផ្ដើមភ្លក់មានទុំអាឡឹកមួយមកភាសាជៀនត្រីយើងវារាំងក្រៀមឬក្តៅដាក់ទុំអាឡឹកមួយដាក់បាយខ្ចប់ស្លឹកចេកបាទគឺឆ្ងាញ់បងប្អូនអើយស្រុកខ្សែចំការយើងធ្វើបានហូបបានបាច់ទៅរោមហូបប្រែននេះទេជៀនជួនត្រីមួយហូបបានឆ្ងាញ់តែម្ដងបងប្អូនបាទឃើញទៅពើមកនឹងឆ្ងាញ់ម្ដងតែងាយបងប្អូនបាទមិនពិបាកទេស្រួលបំផុតបាទយើងផ្សារវាមកឃើញតែឆ្ងាញ់ណាស់បងប្អូនប្រហែលហើយប្រហែលទៀតឆ្ងាញ់ហើយឆ្ងាញ់ទៀតបាទថ្ងៃបងប្អូនហូបទាំងអស់គ្នាមកបាទគឺឆ្ងាញ់មែនទែនជៀនជួនរបស់យើងហើយយើងហូបតាមណាក៏បានដែរយើងដាក់ទៅធ្វើនៅកន្លែងណាក៏បានដែរគុំមកអត់ម៉ាត់មកបាទហូបដៃចំណូលហូបដៃមកឆ្ងាញ់គុំមកលឹកមួយម៉ាត់សៀងជៀនជួនមួយម៉ាត់មកហូបទាំងអស់គ្នាបងប្អូន